ជាតិកម្ពុជាបារាំង ទឹកទី1 round 1។ បាទ អ្នកស្រុកស្អាងក្រាំងយើណាលោកអ្នកឋាន ក្រាំងយើ តិចទៀតសបាយមើលយន្តហោះហើយ អូ ចំផ្លូវមកទៀត សបាយមើលយន្តហោះមក ចំផ្លូវហោះចុះហោះឡើងមក បាទ បាទ អ្នកស្អាងក្រាំងយើនេះមកជួនេះ ព្រៃក៏បោះហើយនេះ តានាមកតិចទៀតថាសបាយមើលយន្តហោះតូចធំពេកហ្នឹងហើយ អ្នកចោមចៅស៊ុំតិច ឥឡូវក្រាំងយើម្ដង អ្នកចោមចៅធូរចិត្តតិចហើយ បាទ ដកគេហៅថាដកការរំខានរបស់គាត់ចេញមកចិត្ត30ឆ្នាំហើយណា ឥឡូវទៅអ្នកស្អាងក្រាំងយើម្ដង ឥឡូវយើងតាមដានការប្រកួត ទាត់ជើងស្ដាំសិនលេងបុនម៉ៅ បាទ លើមុនរត់បុនម៉ៅ ឥឡូវដាក់មកលេងបុនម៉ៅម្ដង ធាក់ជើងឆ្វេងរបស់បុនម៉ៅ បាទ ធាក់ឆ្វេងរបស់បុនម៉ៅ អូយ ជើងអេលិកៅ បាទ ពីរជើងស្ដាំសិន អលិកៅនេះហាត់នៅស្រុកខ្មែរឬហាត់នៅបារាំងនោះ? ខ្មែរ បាទ នៅស្រុកខ្មែរ នៅ The Ring នៅ The Ring បាទ ហាត់នៅខ្មែរ បាទ តទៀត The Ring គុណខ្មែរ បាទ តទៀតអេលិកៅ មួយជើងស្ដាំណែ គោះជើងមួយសិន តស៊ូគ្នា បុនម៉ៅរកចូលចាប់អោប អេលិកៅក៏គ្រាជង្គង់ឆ្វេងមួយស្ទាបសិន បុនម៉ៅគ្រប់ជង្គង់ឆ្វេងចាក់ក្បាលពោះ អេលិកៅជង្គង់ដែរ កដាប់ដៃ យ៉ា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  រៀនសូត្របានលះគប់ពីលឿន អេលិកៅទាត់ជើងស្ដាំ ពុយដៃឆ្វេងស្ដាំ អេលិកៅចាប់គ្រាគោះជើងបោកអត់ដួលនេះកែង បាទ ជាយាមបត់ស៊ូទៀតរបស់រិទ្ធបុនម៉ៅ មួយជើងស្ដាំ រិទ្ធបុនម៉ៅចលោលើទាត់ អេលិកៅវត្តដៃមុន បាទ អ្នកណាវាយមុនជានេះ? បាទ មួយជើងឆ្វេងមុនម៉ៅ មួយជើងស្ដាំអេលិកៅ មួយជើងអេលិកៅអោបរុញបបុកដួលមុនម៉ៅបាត់ហើយ តទៀតដកជើងដកដៃថយតិច មួយដៃឆ្វេងទាត់ជើងស្ដាំរបស់បុនម៉ៅ ខ្វាន់ជើងខ្លួនឯង បាទ ពាន់ជើងខ្លួនឯង ធាក់ឆ្វេង អេលិកៅជង្គង់ឆ្វេងកាច់គ្រា អាយ៉ាកដាប់ដៃ យេទៅឥឡូវហើយកុំប្រហែ បាទ ប្រហែទូសាច់ឥឡូវហើយ តទៀតមួយដៃឆ្វេងអេលិកៅ បន្តទៀតមួយដៃបុនម៉ៅ មួយដៃរបស់រិទ្ធបុនម៉ៅ មួយដៃស្ដាប់ មួយជើងមួយទៀត អាយ៉ាអាយ៉ា អើ បាទ គៀកទៀតរុញបំបាយ តទៀតមួយជើងស្ដាំ មួយដៃស្ដាំរបស់រិទ្ធបុនម៉ៅ ចាប់អោបជង្គង់ឲ្យលេងកែវ ជាយាមរុំបំបាយចេញតិចសិន បាទ ញយតិចដាក់ដៃក៏បន្ត មួយដៃស្ដាំអេលេកែវ តទៅទៀតបន្តទាត់ជើងស្ដាំ ទាត់ជើងអេលេក អាបាទ ជាបត់ចំហមកអែម បាទ ទូ បាទ ជាប់ផ្ទះអេលេកែវ បាទ ចំណែកឯកូនស្រី បាទ លើកស្លាកដើម្បីបង្ហាញថារោភាពអន្តរជាតិកម្ពុជាបារាំង ទឹកទី2 round 2 round 2 បង្គោលក្រហមលេងមិនម៉ៅ បង្គោលខៀវអលេកែវ កាច់ចកេះបន្តិច កាច់ចកេះទឹកជើងផ្លាប់ពីអលេកែវ អាលិចកៅត្រេរងមួយសិន រងមួយសិន ដល់លើដរិចដរិចហើយក៏យល់ឆ្វេងស្ដាំសង កិច្ចផុតទាត់កាត់បានទៅវិញលឿនលឿនពីអាលិចកៅ បុនម៉ៅទាត់ឆ្វេងនៅសូផ្លាប់ អាលិចចូលឆាប់វាយដងខ្លួន បុនម៉ៅដកចេញដកខ្លួនថយ យកជើងរងវិចដងខ្លួនទៅវិញដែរ បាទ ទឹកមួយជើងសងមួយជើងឆ្វេង តែឆ្វេងមិនដល់ទេពីលេងបុនម៉ៅ បាទ វែងល្អណាស់បុនម៉ៅ ខ្ពស់ល្អ1ម៉ែត្រ73 អាលិចកែ1ម៉ែត្រ7គត់ អូហូយ ស្រេមកជើងបត់បកាយនេះរហើយខ្លួនហ្មង ឥឡូវក្បួនចាប់ជង្គង់ពីជង្គង់ ជង្គង់វិញ បុនម៉ៅចាក់ជង្គង់ស្អាតជាង សកត់មុខចុះក្រោម ចាក់ក្រោយ ចាក់ត្រង់ចូលចាប់ម្ដងទៀត ជង្គង់ពីមុខពីបុនម៉ៅ អាលិចកែវចេះវិធីខ្ទាស់ដើម្បីផ្ដាច់ចង្វាក់អោបរបស់បុនម៉ៅឲ្យដួលទៅម្នាក់ឯង ទុតមួយជើងណែនល្អ មួយជើងទៀតលើកនេះ ទុតមួយទៀតជើងក្រោមពីបុនម៉ៅទៅលើអាលិចកែវ អាលិចកែវសងដៃលើក្រោមម្ដៃទៀតចូលពោះកែខ្លី កែវដូចជាដឹងតបង បាទ លេខកែវអត់មានចូលចូលចូលគៀកទេ បាទ អត់មានចូលគៀកទេ មួយឆ្កែខោដើរចូល ទុតមួយជើងរបស់បុនម៉ៅ សងមួយជើងទៅវិញ ស្រាលស្រាល បុនម៉ៅបិទគុំ ទាត់ឆ្វេងទៅ ទុតស្ដាំមក ជើងក្រោម ជើងក្រោមឲ្យតលឹងលើម្ដង ទុតក្រោមទៀតពីលេខកែវ បុនម៉ៅបិទគុំចូលធាក់តិចតិច ចូលធាក់តិចតិច ទុតមួយជើងជារបស់លេខកែវ អាយ៉ាលេខកែវដូចសំបានល្អ ទាត់ ឆ្វេងទៅវិញចាប់ជើងបានផ្លាស់ចេញវិញចូលគៀកបៃកែងពីលេងប៊ុនម៉ៅច្រានឲ្យប៊ុនម៉ៅដួលតែម្នាក់ឯងកម្លាំងអាលិចកែវនៅល្អបាទគាត់ចេះរលាស់គាត់ចេះច្រានបានយ៉ាងល្អគាត់ក្រោមកបួចកលើកបួចកលើសកត់កចូលសកត់កចូលដកខ្លួនមកវិញដោះឃ្លាថយជួយស្ដាំកែងពីឆ្ងាយអូយប៊ុនម៉ៅឲ្យទៅវាយកែងម្ដងម្ដងស្រាវណាស់តែអាលិចកែវដូចដឹងខ្លួនមុនមកបាទទុតមកជើងកាត់បានល្អប៊ុនម៉ៅប្រុងចូលយ៉ាងណាទៀតទុតជើងក្រោមទួនហើយអាយ៉ាយ៉ាយ៉ាអត់លត់ទុតក្រោមទៀតទួនហើយគូសតែពីរជើងប៉ុណ្ណោះអាលិចកែវអ្នកប្រដាល់បារុងបានទុតលេងប៊ុនម៉ៅឲ្យទុតទៅតែម្ដង5ប៊ុនម៉ៅព្យាយាមងើបបានឬអត់ព្យាយាមងើបព្យាយាមងើប8ប៊ុនម៉ៅងក់ក្បាលថាໄວតបន្តការប្រកួតតើអាលិចកែវដាច់ចុងទឹកបានអត់អាលិចកែវនឹងទាត់ក្រោមបានអត់បាទបន្តការប្រកួតតែប៊ុនម៉ៅឯនោះឆ្លៀតខ្ជាក់ថ្មិញចោលទៅទៀតទៅខ្ជាក់ធ្វើអីបាទបន្តការប្រកួតជើងឯនោះបាទខ្ជាក់ឥឡូវបន្តការប្រកួតទាត់ក្រោមទាត់ក្រោមទាត់ក្រោមចាប់ធ្វើឲ្យពីក្រោយចាស់មកជង្គង់ចាប់ទឹកទី2ចាប់ទឹករៀបចំដីឲ្យហើយដែលទឹកចេញក្រៅ second out គូវតាគុណខ្មែរគូមិត្តភាពអន្តរជាតិកម្ពុជាបារាំងទឹកទី3 round 3សូមមើលបន្តទៀតរិទ្ធប៊ុនម៉ៅប៊ុនម៉ៅដើរចូលបាទលេងប៊ុនម៉ៅដើរចូលចាប់ជង្គង់អេលិចកែវជង្គង់ប៊ុនម៉ៅស្ដាំចាក់ខ្លីអាយ៉ាម្ដាយកែវអាយ៉ាអេលិចកែវបាទឆ្លាតល្អបាទក្បាច់គេក៏អែមប៊ុនម៉ៅឡើងជង្គង់ពីក្រោយសិនចាប់គុកទាស់សិនដើរចូលធាក់ឆ្វេងរោប៊ុនម៉ៅអេលិចកែវវាយដៃស្ដាំទាត់ជើងស្ដាំបាទគិចកលហៈវាយម្ដាយប៊ុនម៉ៅបាទប៊ុនម៉ៅបបពិសោធន៍មិនមែនតិចទេឬខ្ញុំបាទច្រើនហើយចាំមើលប៉ះមើល70ដងអេលិចកែវ18ដងដើរចូលប៊ុនម៉ៅតាមសម្រុកទៅជាមួយបាំងបកគោរៀងខ្លួនញែកសិនពីអាញាកដាលតរៀតធាក់ចុងជើងធាក់អីយ៉ាកាប់មួយដៃបាទលូកម្ដាយទៀតចាប់អោបបោះជង្គង់ប៊ុនម៉ៅគ្រាជង្គង់ស្ដាំជង្គង់ស្ដាំប៊ុនម៉ៅគោះជើងអេលិចកែវបកគោគៀវមួយជើងរបស់ប៊ុនម៉ៅបាទលេងប៊ុនម៉ៅទាត់ខកមួយដៃអេលិចកែវមួយជើងឆ្វេងប៊ុនម៉ៅក៏តស៊ូទៀតអាញាកដាលមើលសិនហាមទាត់កន្លែងការពារបាទខុសតែពីកន្លែងការពារកន្លែងណាក៏វាយទៅដើរចូលអោបជង្គង់ស្ដាំមួយសិនតរៀតមួយជើងស្ដាំមួយដៃស្ដាំមួយជើងស្ដាំបាទអេលិចកែវរួលមួយជើងស្ដាំទៀតជើងស្ដាំតែបាទតួមួយជើងទៀតអាយតូនឯងសមមួយទៀតផ្ដាច់មួយជើងតែប្រាយ៉ាងណាលេងមុនម៉ៅតុនដែរយ៉ាងណាបាទតុនដែរ4កម្រកម្រយើងកម្រឃើញអ្នកបដាល់បរទេសទាត់គុំខ្មែរយើងតួជើងណាបាទកម្រឃើញកម្រទៀតអាយ៉ាទៀតប៊ុនម៉ៅប៉ះលេងប៊ុនម៉ៅនេះជើងតៃល្វៃលេខកៅទាត់ផ្ដាច់ប្រយគាត់គាត់ឥឡូវគាត់សាកទៀតចង់បន្តការប្រកួតជើងបារាំងបណ្ណាគាត់ចង់ដល់ជើងបារាំងបាទម្ដងនេះតែដួលចាប់ហើយមួយជើងស្ដាំលេខកៅចាប់ជង្គង់ម្ដងជង្គង់ពីរដងមួយកែងរួចពីលើកែងរួចមួយទៀតមួយជង្គង់ឆ្វេងដៃឆ្វេងចាប់ទៅធ្ងន់បណ្ដោយធ្ងន់បណ្ដោយអត់អីរាប់អ7 victory by knockout លេខកៅ18 record including 7 knockout ខ្លាំងរបស់គាត់បាទ the blue ពេលយើងមើលចលនាកាយវិការរបស់គេអែមណាលោកអាចារ្យទាត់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 ប៊ុនម៉ៅតួសាច់អីយ៉ាថតផ្សាយពាណិជ្ជកម្មលេទៀតលក់លេទៀតអេយកឱកាសអើយយកឱកាសអេលេខកៅវៃរិត Gold Q the blue